ហ្វ្រីឲ្យថែមទៀតណែតែដល់ទៅពេលធ្វើទី1ខ្ញុំចំណាយវិសុខច្រើនទេសាច់លុយសាច់លុយ3លានដុល្លារវិសុខអស់1លានក្នុងរយៈពេល4ឆ្នាំខ្ញុំបោកគួយបោកមើល3លានសាច់វិសុខចំណាយអស់1លាន